ចាលោកនាងជាទីមេត្រីនៅក្នុងកិច្ចវិភាសារបស់យើងនៅពេលនេះយើងនឹងជជែកថាតើលោកអ្នកគួរធ្វើយ៉ាងណាដើម្បីអប់រំផ្លូវចិត្តនិងសម្របខ្លួននៅក្នុងពេលអំឡុងបិទគប់ទីក្រុងដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 នេះចានៅក្នុងពេលដែលរដ្ឋាភិបាលបិទគប់នេះមានរឿងពីរដែលសំខាន់នៅពេលនេះនឹងដោយលោកអ្នកបានឃើញសេចក្តីរាយការណ៍បែបមិញនឹងហើយគឺពជាពរដ្ឋនឹងគាត់មានការព្រួយបារម្ភខ្លាំងហើយគាត់ stress មានភាពតប់ប្រមល់និងធុញថប់នៅក្នុងចិត្តយ៉ាងខ្លាំងនៅពេលដែលគាត់នឹងភ័យខ្លាចអំពីការរឿងឆ្លងជំងឺដល់កាចសាហាវនេះផងហើយមួយវិញទៀតនឹងគាត់ក៏ព្រួយបារម្ភអំពីបញ្ហាសេដ្ឋកិច្ចគ្រួសារគឺបញ្ហាកាពះរបស់ពួកគាត់ដែលកំពុងតែស្រេកឃ្លាននិងខ្វះខាតជីវភាពរឿងជាពាក់បំណុលអីជាដើមចា៎តើលោកអ្នកគួរធ្វើយ៉ាងម៉េចទៅដើម្បីដោះស្រាយនៅភាពតប់ប្រមល់ឬក៏បញ្ហាទាំងអស់នេះចា៎នៅក្នុងកិច្ចពិភាក្សានេះយើងមានភ្ញៀវពីររូបគឺមាននាយកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាគឺហៅកាត់ថា CCHR គឺលោកស្រីអ្នកស្រីច័កសុភាពណាចា៎នាងខ្ញុំសូមជំរាបសួរអ្នកស្រីចា៎ចា៎ជំរាបសួរជំរាបសួរដល់ប្រធានក្រុមតាមដានទីណាផងដែរចា៎ចា៎ហើយយើងក៏មានភ្ញៀវមួយរូបទៀតដែរគឺលោកវិចិត្រដិតជាប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកវិចិត្រដិតអ៊ូចវុធីដែលលោកនឹងចូលខ្លួនមកបកស្រាយអំពីបញ្ហានេះនៅតាមប្រព័ន្ធវីដេអូ Skype ហើយប្រហែលជាមិនទាន់អាចភ្ជាប់លោកបានឡើយក្រុមការងាររបស់យើងនឹងភ្ជាប់លោកវុធីបន្តទៀតចា៎ប៉ុន្តែជាបឋមនេះនឹងខ្ញុំសូមជជែកពិភាក្សាជាមួយអ្នកស្រីច័កសុភាពមុនសិននេះខ្ញុំឃើញអ្នកស្រីច័កសុភាពមានភាពស្រស់ថ្លាណាស់នៅក្នុងពេលដែលបិទគប់ទីក្រុងនេះដោយមានឃើញបង្ហោះនៅលើ Facebook ដែរជាសារមួយរៀបរាប់អំពីដូចថាបច្ចេកទេសផ្ទាល់ខ្លួនរបស់អ្នកស្រីដែលថាគួរធ្វើម៉េចដើម្បីដោះស្រាយទុកលំបាកនៅភាពធុញថប់តប្រមល់នេះធម្មតាអ្នកធ្វើការនៅក្នុងសង្គមដែលចេញទៅធ្វើការនៅខាងក្រៅច្រើនហើយបែរជានៅឃុំខ្លួនឯងនៅក្នុងផ្ទះខ្ញុំគិតថាខ្ញុំជឿថាប្រកបជាពិបាកហើយមានភាពតប្រមល់ដូចជាប្រវត្តិផ្សេងទៀតអញ្ចឹងដូចគ្នាដែរតើអ្នកស្រីមានវិធីសាស្ត្រឬក៏ធ្វើអ្វីខ្លះទៅនៅក្នុងពេលបិទគប់ទីក្រុងហើយមានភាពធុញថប់នឹងក្នុងពេលដែលយើងកំពុងតែភ័យខ្លាចនឹងជំងឺឆ្លងរាតត្បាតនេះចា៎ចា៎អរគុណច្រើនបងសុកងងហើយជាថ្មីម្ដងទៀតសូមគោរពដល់បងប្អូនពុកម៉ែទាំងអស់ដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយតបតលនៅពេលនេះហើយក៏សូមចូលរួមណែកនៅផលលំបាកនៅក្នុងគណៈកម្មាធិការដែលយើងប្រជុំទាំងអស់គ្នានេះខ្ញុំជឿថាมันមានអ្នកណាដែលនិយាយថាมันប៉ះពាល់នៅក្នុងស្ថានភាពនេះទេគាត់ថាករណីខ្លះមានតិចឬហើយនឹងច្រើនហើយដែលលំបាកខ្លាំងដូចយើងបានឃើញកន្លងមកហើយគឺពលរដ្ឋដែលគាត់មានលទ្ធភាពតិចតួចខ្វះខាតដូចជាបងប្អូនកម្មករអីដែលគាត់ធ្វើការនិយាយថាលំបាកហ្នឹងគឺប្រជុំខ្លាំងមែនទែននៅក្នុងដំណាក់កាលបិទគប់ចា៎ហើយក្នុងនោះសូម្បីតែខ្ញុំផ្ទាល់គឺនៅបច្ចុប្បន្ននេះគឺនៅក្នុងតំបន់កំហំជាមួយនឹងបងប្អូនដែរចា៎អញ្ចឹងខ្ញុំអាចដឹងពីការប្រឈមមួយចំនួនដែលយើងកំពុងតែឆ្លងកាត់ជាមួយគ្នានេះហើយទន្ទឹមនឹងខ្ញុំក៏ចង់ចូលរួមចំណែកថាសូម្បីតែអាជ្ញាធរខ្លួនឯងនឹងក៏មានការប្រឈមដែរនៅក្នុងការដាក់ចេញនៅវិធានការចាំបាច់មួយចំនួនហើយធ្វើយ៉ាងម៉េចបង្កនៅលក្ខខណ្ឌដើម្បីឲ្យមានការចូលរួមទាំងអស់គ្នាហើយនឹងការដាក់ចេញនៅវិធានការឆ្លើយតបនឹងការគាំពៀនក៏ឃើញថាមានការយឺតយ៉ាវប៉ុន្តែក៏ខ្ញុំចង់ឲ្យយើងមានការយោគយល់ទាំងអស់គ្នានឹងគឺបានថាវាស្ថានភាពនឹងវាភ្លាមៗច្រើនចា៎អញ្ចឹងវានឹងធ្វើឲ្យមានការឆ្លើយតបនឹងមានការយឺតយ៉ាវប៉ុន្តែយើងបានឃើញហើយករណីនៃការបិទគប់នេះការប៉ះពាល់ធ្ងន់ធ្ងរនឹងគឺទៅលើពលរដ្ឋដែលគាត់ខ្វះខាតនឹងអញ្ចឹងការពន្យល់នីតិវិធីទៅតាមលទ្ធភាពដែលអាជ្ញាធរគួរធ្វើនឹងគឺចាំបាច់មែនទែនដើម្បីជួយគាំពៀដល់ពលរដ្ឋដែលគាត់កំពុងប្រឈមនៅក្នុងកាលៈទេសៈនេះត្រឡប់មកវិញទៅលើប្រធានបទរបស់យើងនឹងគឺហើយជាការពិតនៅក្នុងកាលៈទេសៈនៃការប្រឈមក្នុងសុខភាពយើងអាចនិយាយថាជំងឺ Covid នេះគឺប៉ះពាល់ដោយផ្ទាល់ហ្នឹងគឺលើរាងកាយបានថាសុខភាពខាងកាយចាប៉ុន្តែទន្ទឹមហ្នឹងគឺផលជះទៅលើសុខភាពផ្លូវចិត្តហ្នឹងគឺខ្លាំងហើយជាធម្មតានៅពេលដែលយើងមានការប្រឈមអីមួយផលលំបាកអីមួយហ្នឹងគឺការប៉ះពាល់ខាងសតិអារម្មណ៍ហ្នឹងគឺខ្លាំងខ្លាមែនតើចាអញ្ចឹងហើយបានជាមានការលើកទឹកចិត្តឲ្យនៅក្នុងខណៈនេះដែលយើងត្រូវរក្សាទាំងសុខភាពផ្លូវកាយហើយសុខភាពផ្លូវចិត្តហ្នឹងហើយ
គាត់ថាកលៈទេសៈហើយនឹងភាពអំណោយផលរបស់បុគ្គលផ្សេងផ្សេងគ្នានឹងវាអាចមិនអាចដូចថាយកទៅអវត្តទាំងអស់ដូចគ្នាទេដោយសារយើងមានស្ថានភាពផ្សេងផ្សេងគ្នាចាប៉ុន្តែគាត់ជាគោលគំនិតនឹងគឺក្នុងខណៈដែលយើងបារម្ភអំពីបញ្ហា COVID នេះខ្ញុំចង់លើកទឹកចិត្តដល់ពលរដ្ឋទាំងអស់ឲ្យរក្សានៅលំនឹងចិត្តហើយដូចថាចាប់អារម្មណ៍អំពីការដែលយើងគួរតែចំណាយពេលឲ្យបានច្រើនក្នុងការចាប់អារម្មណ៍ទៅលើសុខភាពផ្លូវចិត្តយើងនឹងហើយបង្កើតនូវទម្លាប់ល្អល្អដែលយើងអាចធ្វើឲ្យសុខភាពផ្លូវចិត្តយើងប្រសើរព្រោះនៅពេលណាដែលសុខភាពយើងប្រសើរការភ័យខ្លាចឬក៏ការដែលយើងត្រូវប្រឈមខាងសុខភាពផ្លូវកាយនឹងក៏អាចថមថយដែរប៉ុន្តែផ្ទុយទៅវិញតែយើងច្បុកច្បល់ខ្លាំងយើងដូចថាកន្លែងទៅស្លន់ស្លោភ័យអាហ្នឹងនិយាយទៅអត់មានបានអីព្រោះបញ្ហាហ្នឹងវាកើតឡើងទៅហើយចាអញ្ចឹងមានតែយើងធ្វើយ៉ាងម៉េចរក្សាលំនឹងចិត្តហើយនឹងធ្វើម៉េចបង្កបរិយាកាសសម្រាប់ទាំងខ្លួនយើងហ្នឹងឲ្យមានភាពរីករាយដើម្បីឆ្លើយតបនឹងបញ្ហាហើយនឹងបង្កបរិយាកាសនឹងឲ្យប្រសើរសម្រាប់អ្នកជុំវិញខ្លួនយើងដែរហើយវិធីដែលអ្នកស្រីចក្រសភាពមានប្រសាសន៍គ្នាខ្ញុំសូមកាត់ត្រង់នេះបន្តិចទេអញ្ចឹងដែរអ្នកស្រីមានប្រសាសន៍ថាធ្វើឲ្យខ្លួនឯងមានសុខភាពផ្លូវចិត្តនឹងឲ្យបានល្អប្រសើរនឹងជាទម្លាប់របស់អ្នកស្រីតើអ្នកស្រីធ្វើអីខ្លះទៅជាទម្លាប់ងាយអាចចែករំលែកបទពិសោធន៍ជូនដល់ប្រជាពលរដ្ឋលោកអ្នកស្ដាប់បានដឹងចាចាចានេះជាអ្វីដែលខ្ញុំចង់បង្ហាញហ្នឹងគឺតាមបទពិសោធន៍របស់ខ្ញុំហើយទម្លាប់នេះគឺខ្ញុំធ្វើតាំងពីមុនកូវីដទៅទៀតចាបានថាយើងត្រូវព្យាយាមបង្កើតនៅទម្លាប់ហើយជាពិសេសនៅក្នុងបរិបទកូវីដហ្នឹងគឺយើងត្រូវសម្របខ្លួនទៅតាមបែបផែននៃការរស់នៅថ្មីទៀតអញ្ចឹងដោយសារបច្ចុប្បន្ននេះគឺសម្រាប់ទីក្រុងភ្នំពេញហើយនឹងក្រុងតាខ្មៅឬក៏បណ្ដាខេត្តមួយចំនួនហ្នឹងគឺយើងប្រឈមនឹងការបិទគប់ហើយយើងមិនអាចដូចថាធ្វើដំណើរឬក៏ប្រស័យតាក់ទងគ្នាដូចមុនទេចាអញ្ចឹងការដែលយើងដូចថាសម្រួលចិត្តរបស់យើងចំណាយពេលគិតថាឥឡូវនៅខណៈដែលយើងនៅផ្ទះហ្នឹងយើងយកពេលវេលាហ្នឹងរៀបចំផ្ទះហើយនឹងថាកន្លងមកយើងបានចំណាយពេលវេលាហ្នឹងគូសាយចាអញ្ចឹងយើងយកពេលវេលានឹងគិតថាយើងនឹងកំណាយពេលវេលាជាមួយក្រុមគូសានោះក៏ធ្វើឲ្យផ្លូវចិត្តយើងនឹងបានប្រសើរដែរហើយទី2គឺសម្រាប់ខ្ញុំចូលចិត្តដាំដំណាំចាអញ្ចឹងខ្ញុំអត់មានទីធ្លាធំអត់មានអីជាកាសល្វែងចាអញ្ចឹងប៉ុន្តែយើងមានដបូលអញ្ចឹងខ្ញុំបានដាំបន្លែដាំផ្កាអីច្រើនណាហើយការដែលយើងអាចបង្កើតនៅបរិយាកាសជុំវិញផ្ទះយើងបានប្រសើរតាមរយៈមានសួនមានអីហ្នឹងវាជួយច្រើនមែនតើព្រោះធម្មតាអានឹងយើងហៅថាវីតាមីន G ហ្នឹងគឺ green vitamin អត់មាន vitamin G ហ្នឹងឯងប៉ុន្តែគេធៀបថានៅពេលដែលយើងមានសួនមានជាធម្មជាតិទៅជួយខ្លួនយើងហ្នឹងយើងទទួល vitamin G ហ្នឹងដល់ខ្លួនយើងចាអញ្ចឹងការដែលយើងមាន vitamin មានអាធម្មជាតិដូចថាយើងគ្របឡើងយើងអាចចំណាយពេលស្រោចដំណាំយ៉ាងហោចណាស់ចិត្តយើងហ្នឹងក៏គូស្រឡះដែរក៏ជ្រះថ្លាដែរហើយដោយសារខណៈដែលយើងមិនអាចចេញទៅក្រៅបានអញ្ចឹងយើងមានសួនខ្លួនយើងគឺល្អចាហើយជាពិសេសការដែលយើងដាំដំណាំអីហ្នឹងកលៈទេសៈនៃការយើងកំពុងស្ថិតក្នុងការបិទគប់ដែលទីផ្សារអីมันអាចមានលក្ខណៈទូលំទូលាយដូចយើងជីវភាពប្រចាំថ្ងៃហ្នឹងគឺរឹតតែប្រសើរទៀតដោយសារយើងអាចអាស្រ័យផលពីបន្លែដែលយើងដាំចាអញ្ចឹងវាមិនត្រឹមតែបង្កើតទម្លាប់សម្រាប់សុខភាពផ្លូវចិត្តទេប៉ុន្តែក៏វាជួយគ្រប់គ្រងខាងផ្លូវកាយដែរហើយមួយទៀតដែរហ្នឹងខ្ញុំចំណាយពេលវេលារបស់ខ្ញុំនៅក្នុងកលៈទេសៈនេះព្យាយាមរៀនបន្ថែមព្រោះខ្ញុំក្នុងកលៈទេសៈនេះខ្ញុំឃើញមានការបង្កើតនៅកម្មវិធីបង្រៀនតាមអនឡាញទាំងខាងរឿងពធក្តីឬក៏រឿងខាងវិទ្យាសាស្ត្រខាងអីភាសាលក្ខនឹងលក្ខហ្នឹងគឺមានដូចថាអ្នកដែលគាត់មានចិត្តសប្បុរសអ្នកដែលមានចិត្តចង់ចែកចំណេះហ្នឹងច្រើនណាស់ចា៎អញ្ចឹងយើងអាចយកពេលវេលាហ្នឹងទៅរៀនសូត្រថែមដើម្បីបង្កើនចំណេះដឹងយើងថែមទៀតជាយើងចំណាយពេលច្រើនទៅលើទូរស័ព្ទទៅលើ Facebook អីសឹងតែពេញមួយថ្ងៃហ្នឹងគឺវាអត់ល្អទេហើយចង់ក្រោយដែលខ្ញុំចង់ចែកចំណេះដែរហ្នឹងគឺជាទម្លាប់មួយដែលខ្ញុំលើកទឹកចិត្តដល់បងប្អូនរបស់យើងទាំងអស់មិនមែនតែនៅក្នុងកាលៈទេសៈ COVID ទេគឺការបង្កើតនៅទម្លាប់សមាធិចាសមាធិនេះគឺជួយច្រើនណាស់
ហើយការសមាធិនឹងគឺសំខាន់បំផុតយើងអាចចំណាយពេលដូចថា5 10នាទីពេលព្រឹកមុនពេលយើងភ្ញាក់ពីគេងព្រលឹមឡើងនឹងយើងអត់ទាន់ធ្វើអីកុំក្រោកឡើងយើងត្រឡប់ទាញទូរស័ព្ទមើលអត់ល្អឯងព្រោះបើយើងព្រលឹមឡើងនឹងខួរក្បាលយើងគឺចាប់ដាំដូចថាទទួលអីថ្មីនឹងតែយើងចាប់ដាំមើលព័ត៌មានអីមិនល្អវាធ្វើឲ្យចិត្តយើងនឹងដូចថាព្រលឹមឡើងវាអត់មានសេរីសួស្តីទេបើមិនយើងមើលព័ត៌មានអត់សូវល្អចឹងការដែលយើងភ្ញាក់ព្រលឹមឡើងយើងសមាធិវានឹងជួយចិត្តយើងពេញមួយថ្ងៃនឹងបានប្រសើរហើយមុនគេយើងអាចបន្តសមាធិថែមទៀត15នាទីយ៉ាងហោចណាស់15នាទីទៅកន្លះម៉ោងឬក៏មួយម៉ោងទៅតាមអធ្យាស្រ័យរបស់យើងវានឹងជួយឲ្យស្ថានភាពផ្លូវចិត្តយើងនឹងមានលំនឹងហើយយើងដូចថាឆាប់ដឹងនៅអារម្មណ៍ផ្សេងផ្សេងដែលកើតឡើងចា៎ហើយយើងអត់បាត់ឆាប់ប្រតិកម្មទៅនឹងព្រឹត្តិការណ៍នានាហើយដូចខ្ញុំបាននិយាយអញ្ចឹងបញ្ហាទាំងអស់កើតឡើងកូវីដបានកើតឡើងហើយអញ្ចឹងបើទោះបីជាយើងទៅយំសោកយើងទៅទួញថាមិនបានអញ្ចឹងវាអត់មានអីជាអំណោយផលសម្រាប់យើងទេប៉ុន្តែយើងទទួលស្គាល់ថាឥឡូវយើងកំពុងតែប្រឈមនឹងបញ្ហាទាំងអស់គ្នាហើយយើងត្រូវរក្សាសតិស្មារតីរបស់យើងក្នុងខណៈនោះដើម្បីរក្សាសុខភាពរបស់យើងគោរពតាមវិធានណែនាំចាំបាច់របស់ក្រសួងសុខាភិបាលឬក៏អង្គការសុខភាពពិភពលោកអីជាដើមនឹងដើម្បីរក្សាអនាម័យរក្សាសុខភាពផ្លូវកាយហើយមួយទៀតនោះគឺរក្សាសុខភាពផ្លូវចិត្តរបស់យើងព្រោះនេះគឺជាចំណីអាហារដែលយើងផ្ដល់ឲ្យខ្លួនយើងរាល់ថ្ងៃនឹងតាមចំណីអាហារម្ហូបអាហារនិងចំណីអាហារផ្លូវចិត្តនឹងចាអ្នកស្រីសូមភ្ជាប់មួយម៉ាត់ទៀតទៅមុននឹងចូលលោកវិជ្ជបណ្ឌិតឧបវិធីទាំងខ្ញុំបានឃើញលោកវិជ្ជបណ្ឌិតហើយមានសួរលោកវិជ្ជបណ្ឌិតតែម្ដងទៅចាមុននឹងចែកជាមួយលោកវិជ្ជបណ្ឌិតសូមភ្ជាប់មួយម៉ាត់ទៀតហើយដោយសារតែអ្នកស្រីចក្រសុភីបានលើកឡើងថាសុខភាពផ្លូវចិត្តនឹងសំខាន់ហើយធ្វើសមាធិទៅងាយស្រួលទេអាចប្រាប់បន្តិចកន្លឹះបានទេថាតើធ្វើរបៀបម៉េចទៅ15នាទីនឹងចាអមក្នុងនឹងមែនតែនទៅគឺមានអ្នកដូចថាជាគ្រូបង្ហាត់ច្រើនណាដែលយើងអាចមើលតាម Facebook ដូចជាព្រះអង្គគ្រូគូសុភាពលោកបានចែកចម្លែកច្រើនពីវិធីសាស្ត្រងាយហើយបង្ហាញពីគន្លឹះក្នុងការសមាធិអីជាដើមមានខាងគ្រូសមាធិផ្សេងទៀតដូចបងប្រុសនឹមជំនីមុនចូលកម្មវិធីនឹងគឺគាត់មានកម្មវិធី live ដែលខ្ញុំចូលតាមដានស្ដាប់ជាមួយគាត់ដែរចា៎ហើយនឹងមានបុគ្គលផ្សេងទៀតដែលគាត់ចែកចម្លែកអញ្ចឹងគាត់ថាអ្វីដែលខ្ញុំអាចបង្ហាញនៅទីនេះគឺវិធីសមាធិងាយឯងបានថាយើងអាចរកទីតាំងដែលងាយដូចថាអំណោយផលសម្រាប់យើងទៅជួនកាលបើយើងអង្គុយលើកៅអីក៏បានឬក៏អង្គុយរៀបស្មាហ្នឹងដែលដាក់ជើងយើងផ្នែនប៉ែនផ្នែនអញ្ចឹងណាជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើជើងលើដៃឆ្វេងអញ្ចឹងទៅហើយអង្គុយដងខ្លួនឲ្យត្រង់ហើយពេលយើងសម្រួលអិយាបថរបស់យើងរួចហើយយើងបិទភ្នែករបស់យើងដោយដោតអារម្មណ៍របស់យើងហ្នឹងតែនៅលើដង្ហើមរបស់យើងឯងគឺដង្ហើមចូលយើងដឹងថាចូលចេញយើងដឹងថាចេញក្នុងខណៈដែលយើងផ្ដោតសតិរបស់យើងបានដឹងដង្ហើមរបស់យើងជាដូចថាជាទៀងទាត់ប្រចាំថ្ងៃយ៉ាងហោចណាស់5 10នាទីហើយយើងអាចដំឡើងទៅដល់30ឬក៏1ម៉ោងហ្នឹងវានឹងជួយយើងខ្លាំងមែនតើហើយគាត់ថានឹងមានផលលំបាកបន្តិចសម្រាប់អ្នកដែលគាត់ទៅចាប់ដើមថ្មីណាព្រោះធម្មតាយើងមិនដែរមកអង្គុយដូចថាដាក់ភ្នែនពេញ10នាទីទៅ15នាទីអញ្ចឹងវានឹងមានការចុករួយខ្លះប៉ុន្តែវានេះគឺដោយសារការផ្លាស់ប្ដូរនឹងអិយាបថរបស់យើងឯងចា៎អញ្ចឹងយើងអាចព្យាយាមអនុវត្តអញ្ចឹងហើយបានយើងចាប់ដើមអនុវត្តខ្លីសិនដូចថា10នាទីទៅ15នាទីនៅពេលយើងយូរយូរទៅយើងស៊ាំនឹងអិយាបថហ្នឹងគឺយើងអាចដំឡើងម៉ោងបានចា៎អញ្ចឹងនេះគឺជាវិធីងាយៗដែលយើងអាចធ្វើបានហើយនៅពេលដែលយើងអាចគ្រប់គ្រងសតិរបស់យើងហ្នឹងគឺយើងអាចធ្វើកិច្ចការជាច្រើនហើយការឆ្លើយតបរបស់យើងហ្នឹងក៏មានភាពវិជ្ជមានច្រើនជាជាងដែលយើងដូចថាពេលខ្លះនៅពេលដែលយើងអត់អាចគ្រប់គ្រងសតិបានយើងធ្វើអីមួយដោយហិង្សាយើងធ្វើអីមួយដោយកំហឹងឬក៏ការគុំគួននេះហ្នឹងវាអត់បានជាអំណោយផលសម្រាប់ជាដំណោះស្រាយសម្រាប់ខ្លួនយើងហើយនឹងពេលខ្លះវាបង្កទៅហានិភ័យឬក៏ចំនួនជាមួយអ្នកដទៃថែមទៀតចា៎អរគុណច្រើនអ្នកស្រីចក្រសុភីដែលបានរៀបរាប់ក្បោះក្បាយអំពីបទពិសោធន៍របស់អ្នកស្រីផ្ទាល់ដែលកំពុងតែធ្វើក្នុងពេលបច្ចុប្បន្ននេះក្នុងអំឡុងពេលបិទគប់ទីក្រុងហើយអ្នកស្រីបានមានប្រសាសន៍ថាបានធ្វើតាំងពីដើមមកហើយដែរទេអញ្ចឹងអាចបន្ថែមទម្លាប់មួយចំនួនទៀតនៅក្នុងពេលដែលมันចេញទៅធ្វើការហើយធ្វើការនៅតែក្នុងផ្ទះឬក៏នៅតែក្នុងផ្ទះសតនេះចា៎នាងខ្ញុំសូមអរគុណហើយសូមងាកទៅខ្ញុំសូមបន្ថ
ែមបន្តិចទៀតចាចាសូមជឿយើងខ្ញុំលើកនេះគឺក្នុងកម្រិតបុគ្គលចាប៉ុន្តែដោយសារយើងដឹងហើយមានស្ថាប័នមានសហគ្រាសជាច្រើនដែលយើងធ្វើកករងផលប៉ះពាល់ហើយអញ្ចឹងជាសហគមន៍ហ្នឹងបានថាក្នុងនាមដូចថាសម្រាប់ខ្ញុំដែលធ្វើការនៅក្នុងអង្គការសង្គមស៊ីវិលខ្ញុំលើកទឹកចិត្តដល់ស្ថាប័នទាំងអស់ក្នុងការយកចិត្តទុកដាក់ទៅលើសុខភាពផ្លូវចិត្តសុខុមាលភាពរបស់ក្រុមការងាររបស់យើងនៅក្នុងស្ថានភាពពេលនេះតួយ៉ាងដូចករណីនៅខាងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានឹងយើងបានចាប់ផ្ដើមធ្វើកិច្ចការងារដូចថាបង្កបរិយាកាសឲ្យក្រុមការងារនឹងគាត់អាចចាប់ផ្ដើមមានពេលវេលាសមាធិហើយយើងមានរៀបចំកម្មវិធីសមាធិនឹងជាទៀងទាត់ចាំមួយសប្ដាហ៍ម្ដងមួយម៉ោងពេលប្រឹកចាប់ផ្ដើមថ្ងៃច័ន្ទអនឡាញរួមគ្នាអញ្ចឹងទៅណាចាចាមុនយើងធ្វើការនឹងថ្ងៃច័ន្ទដើមដំបូងគឺយើងសមាធិដើម្បីឲ្យចិត្តយើងនឹងវាជ្រះថ្លាវាស្រស់ស្រាយដើម្បីយើងបំពេញភារកិច្ចនឹងឲ្យមានប្រសិទ្ធភាពចាហើយយើងក៏មានកម្មវិធីដែលថាបើកឱកាសឲ្យសាធារណជនចូលរួមមួយខែម្ដងដែរចាហើយអញ្ចឹងហើយបងខ្ញុំគាត់ថាលើកទឹកចិត្តដល់ស្ថាប័នទាំងអស់ឲ្យពិចារណាទាំងស្ថាប័នរដ្ឋាភិបាលទាំងស្ថាប័នឯកជននានានឹងគួរតែយកចិត្តទុកដាក់ក្នុងការដូចថាផ្ដល់នៅពេលវេលាហើយនឹងរៀបចំជាប្រព័ន្ធនឹងដើម្បីឲ្យក្រុមការងារនឹងគាត់ទទួលបានផលប្រយោជន៍ពីសុខុមាលភាពផ្លូវចិត្តនេះចា៎ចាអរគុណច្រើនអ្នកស្រីចាសូមងាកទៅលោកវិជ្ជាមដិតអ៊ុជវិធីវិញចាលោកវិជ្ជាមដិតដូចលោកបានជ្រាបហើយពីអ្វីដែលអ្នកស្រីចកសុភាបានលើកឡើងអំពីបទពិសោធន៍អាចជួយធ្វើម៉េចឲ្យជួយផ្លូវចិត្តរបស់ខ្លួនបាននេះទាំងអស់នេះលោកវិជ្ជាមដិតអាចបើកម៉ៃមុននឹងមានប្រសាសន៍ព្រោះពីក្រុមការងាររបស់យើងនឹងអាចបិទម៉ៃរបស់លោកវិជ្ជាមដិតមិញនឹងចាថាតើលោកវិជ្ជាមដិតបើសិនជាសុខភាពផ្លូវចិត្តរបស់មនុស្សនៅក្នុងពេលស្ថានភាពនេះមានភាពល្អប្រសើរលោកចាំដិតយល់ថានឹងមានអតិពលល្អអីទេសម្រាប់មនុស្សគ្រប់រូបដែលកំពុងតែប្រយុទ្ធប្រឆាំងនៅភាពតានតឹងហើយប្រយុទ្ធប្រឆាំងនៅមេរោគដ៏កាចសាហាវនៅក្នុងពេលនេះនឹងចាបាទជំរាបសួរដល់អ្នកស្រីចក្រសភាពនិងអ្នកស្រីសនងថ្ងៃនេះបានមកឡាយខ្ញុំជាលើកទី2ទៀតហើយបាទសុខភាពផ្លូវចិត្តទី1យើងត្រូវឲ្យមានគ្រូពេទ្យល្អល្អដើម្បីជួយបង្ហាត់បង្រៀនដល់គាត់កុំឲ្យគាត់មានអារម្មណ៍ធុញថប់នៅក្នុងជីវិតរបស់គាត់ព្រោះពេលនេះជាពេលរដូវកូវីដបាទជារដូវកូវីដអញ្ចឹងទេឥឡូវនេះល្អបំផុតដែលប្រមុខរដ្ឋាភិបាលបានឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់មកអាស្រ័យស្នាក់នៅព្យាបាលធ្វើសច្ចាលិស័កនឹងនៅក្នុងផ្ទះបាទចតាលិស័កក្នុងផ្ទះអញ្ចឹងវាជាភពវាសនាមួយល្អជាងអ្នកដែលមុនដែលគាត់យកទៅធ្វើសច្ចាលិស័ករួមគ្នាដូចជានៅមណ្ឌលផ្សេងហ្នឹងយកសាលារៀនដាក់គាត់ហ្នឹងកន្លែងហ្នឹងឲ្យដែលធ្វើឲ្យគាត់ធុញថប់នៅក្នុងជីវិតគាត់ខ្លាំងទី1គាត់បែកពីប្រពន្ធបែកពីកូនបែកពីចៅគាត់អញ្ចឹងគាត់នឹកគ្រួសារគាត់នឹកផ្ទះគាត់អញ្ចឹងធ្វើឲ្យគាត់មាន stress នៅក្នុងខ្លួនគាត់នឹងខ្លាំងណាស់តែឥឡូវនេះយើងមានពរវាសនាដោយសារប្រមុខរដ្ឋាភិបាលបានយល់ឃើញថាធ្វើការឲ្យធ្វើសច្ចាលិស័កនៅផ្ទះហ្នឹងគឺថាវាល្អបំផុតហើយទៅដល់បងប្អូនដូច្នេះបើនៅផ្ទះបងប្អូនមានធុញថប់ក្នុងអារម្មណ៍បងប្អូនត្រូវមានវិធីរបស់វាបាទមានវិធីសាស្ត្ររបស់វាដូចជាធ្វើលំហាត់ប្រាណបាទទី1ទី2ត្រូវឲ្យយើងឧស្សាហ៍នៅក្នុងផ្ទះមើលនេះមើលនោះដូចលោកស្រីចកសភាគាត់លើកឡើងអញ្ចឹងមើលសួនថែសួនអីអញ្ចឹងណាដាំនេះដាំនោះទៅធ្វើឲ្យអារម្មណ៍យើងវាផុតពីការធុញថប់បាទហើយមួយទៀតចំពោះអ្នកដែលមានបញ្ហាផ្លូវចិត្តនៅក្នុងផ្ទះគឺយើងត្រូវការគ្រូពេទ្យឬក៏អ្នកដែលរៀនផ្នែកចិត្តសាស្ត្រ psychology ហ្នឹងត្រូវទៅជួយមើលគាត់ជួយឲ្យអំបូរមានគាត់កុំឲ្យគាត់ភ័យខ្លាចពីជំងឺ COVID ហ្នឹងខ្លាំងពេកបាទព្រោះជំងឺ COVID នេះតែតាមយើងដឹងវាមាន3សន្តានបាទ3សន្តានទី1អានេះខ្ញុំនិយាយតាមផ្លូវពេទ្យណាបាទ3សន្តានជំងឺ COVID ដែលវាចូលមកអញ្ចឹងកុំឲ្យបងប្អូនភ័យខ្លាចខ្លាំងពេកបាទ
្រោះជំងឺ Covid ដំណាក់កាលទី1វាអត់ស្មើនឹងក្តាសាយធំផងបាទវាបន្លំនៅក្នុងខ្លួនយើងនឹងតាមផ្លូវដង្ហើមយើងតាមច្រមុះនឹងហើយក៏វាលូនទៅដល់សួតយើងអញ្ចឹងទេបើយើងដឹងហើយយើងស្គាល់គ្រូពេទ្យនៅក្បែរខ្លួនក្បែរផ្ទះយើងនឹងយើងគួរតែពិគ្រោះជាមួយគ្រូពេទ្យនៅក្បែរផ្ទះយើងដើម្បីព្យាបាលយ៉ាងម៉េចបាទហើយការព្យាបាលគឺស្រួលបំផុតបើសិនជាយើងរកឃើញនៅ COVID-19 ហ្នឹងយើងឲ្យឥឡូវនេះយើងមានសំណាងល្អដោយសារក្រសួងសុខាភិបាលជាមួយប្រមុខរដ្ឋាភិបាលឲ្យយើងប្រើនៅ Rapid Test បាទគេហៅថាធ្វើ Test ផ្ទាល់បាទរមេរោគផ្ទាល់បាទហើយរយៈពេលវាតែ10នាទីទៅ15នាទីយើងនឹងអាចឃើញនៅ COVID ហ្នឹងឯងបាទនៅ Virus ហ្នឹងឯងអញ្ចឹងទេបងប្អូនមានធម៌វាសនាច្រើនដែលឥឡូវនេះយើងបានខាងក្រសួងហើយនឹងប្រមុខរដ្ឋាភិបាលយើងនឹងឲ្យប្រើ Rapid Test ហ្នឹងអញ្ចឹងធ្វើឲ្យយើងមានការឈានទៅមុខច្រើនបាទបាទមានផលច្រើនបាទមានផលច្រើនมันចាញ់ប្រទេសខាងក្រៅហើយ Rapid Test នេះគឺប្រទេសធំៗដែលគេរកឃើញយូរហើយប៉ុន្តែខ្ញុំមិនទាន់ដឹងថាប្រមុខរដ្ឋាភិបាលគាត់ដឹងឬមួយក៏គេលាក់គាត់រកឃើញតាំងពីអាកូវីដកើតដំបូងបាទហើយរហូតក្រសួងសុខាភិបាលមិនឲ្យប្រើហើយមានវិធានការចាប់អ្នកដែលប្រើ rapid test នឹងទៀតបាទប្រើ test ផ្ទាល់នឹងទៀតបាទពីនៃប្រមាណលានឲ្យជាប់គុកជាប់អីទៀតកន្លែងហ្នឹងឯងដែលយើងមិនអាចនេះបានហើយខ្ញុំក៏បានលើកបញ្ហាហ្នឹងចំណល់នឹងទៅក្រុមវិជ្ជាមណ្ឌិតល្អល្អដើម្បីឲ្យជួយប្រើ Rapid Test នឹងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនៅតាមជនបទដាច់ស្រយាលនៅតាមខេត្តនានានឹងឲ្យគាត់បានដឹងថាគាត់មាន COVID ឬគាត់មិនមាន COVID បាទព្រោះអានេះវាជា virus ក្តាសាយមួយដែលវាបន្លំខ្លួនធ្វើឲ្យយើងធ្វើឲ្យរាងកាយយើងចុះទ្រុឌទ្រោមបាទហើយ rapid test នេះគឺថាយើងមើលទៅដូចដែលយើងធ្វើ test ស្ត្រីដែលមានគភ៌អញ្ចឹងយើងចង់ដឹងថាតើស្ត្រីមានគភ៌ត្រូវមើលទឹកនោមអីយ៉ាងម៉េចបាទហើយ AIDS ក៏គេធ្វើ rapid test AIDS នឹងដែរមានទាំងអស់អញ្ចឹងអ្នកដែលធ្វើ rapid test ហ្នឹងពិភពលោកគឺជាប្រទេសធំៗដែលគេធ្វើឡើងឥឡូវនេះយើងបានមានពរវាសនាប្រើអានឹងហើយអញ្ចឹងបងប្អូនគួរណាកុំភ័យខ្លាចហើយ COVID វាមាន3ដំណាក់កាលដូចខ្ញុំនិយាយអញ្ចឹងដំណាក់កាលទី1យើងទ្រុសសួរព្យាបាលទេយើងឲ្យថ្នាំប៉ារ៉ាគាត់ទៅបាទបើសិនជាគាត់ក្តៅតិចតួចគាត់មានស្លេះស្ទះនៅកំពង់កហើយយើងធ្វើតេស្តរ៉ាពីតេស្តហ្នឹងទៅឃើញថាវាមានប៉ូសីទីវមែនអញ្ចឹងយើងឲ្យថ្នាំគាត់ប៉ារ៉ា2គ្រាប់ទៅបាទព្រឹក1ល្ងាច1លេខ500ហើយយើងឲ្យប្រូមិចស៊ីមបាទនឹងក៏បានដែរអាហ្នឹងបើនិយាយឆ្នាំស្រួលស្រួលហើយធូរថ្លៃបើបោះឥណ្ឌាវិញមកដបដូចជា6000រៀលអីទេបាទហ្នឹងហើយហើយប្រុងជូលីតក៏បានដែរអាហ្នឹងវារូបមន្តមួយគ្នាទេជាមួយនេះហ្នឹងបាទហើយមួយទៀតបើសិនជាយើងអត់ខ្លាំងទេយើងអាចនឹងឲ្យគាត់ហូបតែជ្រក់បាទតែជ្រក់ជាមួយនឹងទឹកខ្មុំបាទតែជ្រក់ជាមួយនឹងទឹកខ្មុំអាចកាត់បន្ថយហើយបើខ្វះអាហ្នឹងទេយើងអាចប្រើ orange juice បាទហើយរហូតបើយើងមានថវិកាអាចយើងប្រើ larostobin ត្រាំទឹកពុះហ្នឹងណាឲ្យគាត់ញ៉ាំទៅវាអាចធូរហើយហើយអាហ្នឹងគេហៅដំណាក់កាលទី1ដល់ដំណាក់កាលទី2វាប្រហាក់ប្រហែលគ្នាទេបើដែលការព្យាបាលហ្នឹងដល់ដំណាក់កាលទី3យើងត្រូវប្រើថ្នាំខ្លាំងអាចនឹងប្រើថ្នាំហ៊ីវផងបាទថ្នាំ virus ហ៊ីវឬមួយក៏យើងប្រើថ្នាំព្រុនចាញ់នឹងតែតាមដែលខ្ញុំធ្លាប់ពិគ្រោះជាមួយដុកទ័រមួយចំនួនមកបាទហើយរឿងមួយទៀតដូចខ្ញុំសូមតិចទៀតបាទរឿងមួយទៀតដូចជាឥឡូវហ្នឹងបងប្អូនកំពុងតែនៅជាប់ក្នុងផ្ទះហើយវាមានបំរាមរបស់រដ្ឋាភិបាលដូចមាត្រា4អនុក្រឹត្យ47ហ្នឹងហើយនឹងមាត្រា10បាទគេពិន័យយើងរហូតទៅដល់2លានជាងទៅដល់3លានហើយចាប់យកម៉ូតូចាប់មនុស្សកន្លែងហ្នឹងហើយហើយរហូតទៅដល់ខ្ញុំសុំចូលសង្គមតិចចុះបាទរហូតទៅដល់ឃើញ Facebook មានប៉ូលីសមានអីមិនប៉ូលីសទេដូចជាកងសេនាជនដូចជា
ក្រមសន្តិសុខក្រៅក្របខណ្ឌហ្នឹងទៅយកដបងយកអីទៅវាយគាត់កន្លែងហ្នឹងអីខុសខ្លាំងហើយប្រមុខរដ្ឋាភិបាលនិងអាយដាមអានីអក្យបលិជាតិហ្នឹងសន្តិបណ្ឌិតនៃសវឿនហ្នឹងតែងតែអំពាវនាវទៅដល់អស់លោកបលិសទាំងអស់ហ្នឹងកុំឲ្យធ្វើអំពើហិង្សាអញ្ចឹងលោកតែងតែអំពាវនាវឲ្យអំពាវនាវទៀតតាម Facebook បើមានតាមមានឯកសារនៅទាំងអស់បាទកុំឲ្យប្រើពាក្យសម្ដីកំរោះកំរើយកុំឲ្យអង្គុយនិយាយជាមួយចាំនៅថ្ងៃនេះលោកចាំដិតក៏ខាងក្រសួងមហាផ្ទៃក៏បានចេញសេចក្តីប្រកាសដែរថានឹងមិនមានមិនឲ្យមានការអនុវត្តវិធានការបែបហិង្សានេះតទៅទៀតទេចាលោកចាំដិតនេះខ្ញុំសូមកាត់លោកត្រឹមនេះទៅហើយចង់ជជែកបន្តមួយម៉ាត់ទេថាតើការដែលបើសិនជាគាត់អាចធ្វើងាកមករឿងអប់រំផ្លូវចិត្តនោះបើសិនជាគាត់ធ្វើបានហើយឥឡូវដោយលោកចាំដិតបានលើកឡើងមិញថាកុំឲ្យខ្លាចជំងឺនឹងអីចឹងវាយើងត្រូវឈ្នះទៅធ្វើឲ្យប្រព័ន្ធភាពស្វាមឬក៏ប្រព័ន្ធការពាររបស់យើងនឹងខ្លាំងដើម្បីកុំឲ្យខ្លាចជំងឺនឹងហើយកុំឲ្យយើងចុះញោមអញ្ចឹងនៅពេលដែលគាត់មានភាពខ្លាំងនៅក្នុងខ្លួនរបស់គាត់គាត់មិនភ័យខ្លាចទេហើយគាត់សុខភាពផ្លូវចិត្តរបស់គាត់ល្អនឹងអាចនឹងជួយអ្វីខ្លះទៅដល់បុគ្គលមួយរូបមួយរូបនឹងចាលោកចាំដិតចាបាទហ្នឹងហើយល្អបាទពេលណាដែលគាត់បានយល់ពីជំងឺផ្លូវចិត្តហ្នឹងគាត់អាចឈ្នះនៅជំងឺនឹងបាទទី1យើងឲ្យគាត់យើងត្រូវមានអ្នកដែលដូចខ្ញុំនិយាយពីលើអញ្ចឹងអ្នកដែលមានផ្នែក psychology ហ្នឹងចិត្តសាស្ត្រហ្នឹងអប់រំគាត់ហើយផ្ដល់គំនិតល្អល្អទៅដល់គាត់បាទដូចជាឲ្យគាត់កុំគិតអីវែងឆ្ងាយកុំយកអីរឿងធំអ្វីមកគិតនៅក្នុងខ្លួនបាទឲ្យគាត់គិតធ្វើម៉េចថាគាត់គ្មានជំងឺអីនៅក្នុងខ្លួនគាត់ទេអ្នកណាកើតមកក៏មានជំងឺក្នុងខ្លួនដែរបាទសូម្បីតែពុទ្ធក៏លោកសកុតដែរនៅពេលដែលលោកបានត្រាស់ដឹងហើយបាទសូម្បីតែប្រសងសម្ដេចសង្ឃជួនណាតសម្ដេចឪក៏លោកសកុតដូចគ្នាដែរអញ្ចឹងយើងត្រូវអប់រំគាត់ផ្លូវចិត្តគាត់ឲ្យគាត់ចេះក្លាហានក្នុងជីវិតគាត់ឲ្យអប់រំនៅក្នុងផ្ទះគាត់កុំឲ្យប្រពន្ធកូនគាត់ stress រហូតទៅជារឿងស្អីមួយដែលវាខុសពីជីវិតខ្លួនហ្នឹងដូចជាចង់ធ្វើអត្តឃាតអីជាដើមអញ្ចឹងយើងត្រូវអប់រំចិត្តគាត់កន្លែងហ្នឹងហើយវាសំខាន់ខ្លាំងណាស់បាទហើយកុំឲ្យគាត់ថាកូវីដនេះវាមិនអាចព្យាបាលជាគេព្យាបាលជាបាទហើយបន្តិចទៀតនេះខាងប្រទេសមហាអំណាចធំៗហ្នឹងគេនឹងរកថ្នាំឃើញបាទអត់មានឲ្យយើងពិបាកទេអញ្ចឹងដូចខ្ញុំជាគ្រូពេទ្យម្នាក់អញ្ចឹងខ្ញុំសូមផ្ដល់អំពាវនាវដល់បងប្អូនកុំឲ្យយករឿងជំងឺ Covid នេះមកដាក់ខ្លួនគិតខ្លាំងពេកបាទនឹងមួយទី2យើងត្រូវគិតថាបើសិនជាគាត់គិតរឿង Covid អញ្ចឹងគាត់ត្រូវរឿងបញ្ហាជីវភាពបាទសេដ្ឋកិច្ចគាត់នឹងគាត់ត្រូវការហូបត្រូវការចប់អញ្ចឹងយើងគួរណាតែឲ្យគាត់មានជីវភាពគ្រប់គ្រាន់ហូបគ្រប់គ្រាន់បាទអានឹងទើបគាត់អាចឈ្នះផ្លូវចិត្តទៀតបើសិនជាគាត់ឈ្នះផ្លូវចិត្តនៅកូវីដហើយក៏ប៉ុន្តែគាត់បញ្ហាក្រពះគាត់នេះវាឃ្លានបាទអញ្ចឹងគាត់ទៅរស្បៀងទៅរអីហូបហ្នឹងអញ្ចឹងទេសូមបងប្អូនត្រមអត់ធ្មត់ដូចខ្ញុំបាននិយាយពីរបីដងពីមុនមកអញ្ចឹងត្រមអត់ធ្មត់ព្រោះឥឡូវនេះគេកំពុងតែរៀបចំច្បាប់កូវីដហ្នឹងហើយឲ្យបងប្អូនអាចទ្រាំបានពីអតីតទៀតតែបើសិនជាបងប្អូនមិនអាចទ្រាំបានពីអតីតហ្នឹងទេខ្វះស្បៀងខ្វះអីគឺតាមអនឡាញតាម location ហ្នឹងបងប្អូនប្រាប់ទៅលោកចៅសង្កាត់ឬមួយក៏មេភូមិឬមួយក៏ចៅវាយខណ្ឌឬមួយក៏ចៅវាយក្រុងហ្នឹងឲ្យគាត់យកជំនួយមកឲ្យយើងផងហើយកុំគិតរឿងថាវិការឥឡូវនេះខ្ញុំឃើញវាចូលជារឿងមួយទៅជាអ្នកកសែតមួយចំនួននោះអត់មានក្រមសីលធម៌ទៅជាជេរប្រជាពលរដ្ឋដែលគាត់កំពុងតែខ្វះខាតកាពះគាត់ឃ្លានបាទទៅជេរហើយឲ្យកពុកបុនបោះប្រមុខរដ្ឋាភិបាលអស់នេះគួរណាតែពមៀនអស់លោកអ្នកកសែតមួយចំនួនដូចបាទផ្សារអញ្ចឹងខ្ញុំនិយាយអញ្ចឹងចុះបាទទៅជេរគាត់សិតច្រាក់ច្រមអី
គេឲ្យឲ្យមិនយកលុយ30ម៉ឺនវាអារឿងនេះបើនិយាយទៅវាជារឿងគ្រប់ក្រសួងទាំងអស់ជាសេនាធិការរបស់ប្រមុខរដ្ឋាភិបាលក្រសួងអរញ្ញវត្ថុគាត់គិតខុសពីមុនអញ្ចឹងយើងហៅគាត់មកសួរប៉ុន្តែឥឡូវយើងកុំអាសួរយើងគិតរឿងរស់សិនណាគិតរឿងរស់សិនយើងយកស្បៀងហើយទៅអប់រំគាត់យកមន្ត្រីដែលអត់មានជំនាញផ្នែកខាងចាលោកចាំដិតសូមកាត់លោកតាមប៉ុណ្ណេះសិនដោយលោកបានរៀបរាប់មិញហើយគឺថាបញ្ហាកាពះហ្នឹងក៏ជាចំណុចមួយដែលធ្វើឲ្យគាត់មានការលំបាកដែរនៅក្នុងការគិតខ្វាយខ្វល់ហើយសូមងាកទៅអ្នកស្រីចាក់សុភីធ្វើម៉េចទៅឲ្យគាត់សម្រួមចិត្តយ៉ាងម៉េចបានទៅឲ្យគាត់ធ្វើឲ្យចិត្តគាត់សប្បាយស្រស់ថ្លាហើយងាកទៅធ្វើនឹងនោះអប់រំផ្លូវចិត្តខ្លួនឯងយ៉ាងម៉េចទៅបើក្នុងពេលដែលសមាធិហ្នឹងអញនៅសល់អង្គតែកន្លះកំប៉ុងទេអើយខ្វះចិត្តដល់ថ្ងៃបង់ធនាគារហើយតើគាត់គួរធ្វើបែបណាបានជុំវិញបញ្ហានេះតើរដ្ឋាភិបាលគាត់គួរមានកាតព្វកិច្ចឬក៏មានទូននីតិបែបណាទៅក្នុងដំណាក់កាលនេះដើម្បីដោះស្រាយនិងចូលរួមចំណែកដោះស្រាយវិបត្តិផ្លូវចិត្តរបស់ប្រជាពលរដ្ឋហ្នឹងចា៎ជាខ្ញុំយល់ដូចខ្ញុំបានគូបញ្ជាក់អញ្ចឹងថានៅក្នុងកលៈទេសៈនេះស្ថានភាពរបស់បុគ្គលម្នាក់ម្នាក់ហ្នឹងអាចមានផ្សេងផ្សេងគ្នាចាអ្នកខ្លះដែលមានលទ្ធភាពទៅគោការផលជាងហ្នឹងគោវាតិចតួចសម្រាប់អ្នកដែលគ្នាខ្វះលទ្ធភាពហើយដូចខ្ញុំបានលើកពីដូចថាបបិសោតមួយចំនួនផ្ទាល់ខ្លួនហ្នឹងมันប្រកបថាយកទៅអនុវត្តសម្រាប់បងប្អូនទាំងអស់គ្នាគុំកើដែរព្រោះដូចចាក់នៃខ្លះដូចខ្ញុំបានដឹងគឺដូចថាសម្រាប់កម្មកោឬក៏ដូចថាពលរដ្ឋមួយចំនួនគាត់មិនមានគេហដ្ឋានផ្ទាល់ខ្លួនទេគាត់នៅក្នុងបន្ទប់ជួលហើយជុំការបន្ទប់ជួលនឹងមានមនុស្សដល់ទៅ4ទៅ10នាក់អីជាដើមហ្នឹងអញ្ចឹងមិនងាយស្រួលនោះទេចាអញ្ចឹងគ្រាន់ថាអ្វីដែលយើងអាចចូលរួមចំណែកនៅពេលនេះមានតែលើកទឹកចិត្តដល់បងប្អូនអង្គរក្សានៅលំនឹងចិត្តហើយអាចថាកន្លងមកយើងមានការអនុវត្តអ្វីល្អល្អសម្រាប់ទាំងសុខភាពកាយហើយសុខភាពចិត្តនឹងគួរតែព្យាយាមធ្វើព្រោះថាដូចខ្ញុំបានបញ្ជាក់អញ្ចឹងយើងកំពុងតែប្រឈមនឹងបញ្ហាអញ្ចឹងបើសិនជាយើងដូចថានៅតែផ្ដេកផ្ដួលលើបញ្ហាហ្នឹងហើយយើងទៅទួញសោកវាអត់បានអីទេប៉ុន្តែការដែលយើងអាចរក្សាលំនឹងចិត្តវានឹងជួយឲ្យយើងអាចស្វែងរកនៅដំណោះស្រាយល្អល្អសម្រាប់បញ្ហាដែលយើងកំពុងប្រឈមជាជាងដែលយើងដូចថាផ្ដេកផ្ដួលទៅលើបញ្ហាហ្នឹងទៀតអាហ្នឹងវានឹងរឹតតែធ្វើឲ្យយើងហ្នឹងវឹកវរថែមទៀតចា៎អញ្ចឹងការរក្សាលំនឹងចិត្តវានឹងជួយឲ្យគាត់ថាចំពោះការចូលរួមចំណែកនៅក្នុងស្ថានភាពលំបាករបស់បងប្អូនហ្នឹងខ្ញុំឃើញមានវិធានការមួយចំនួនរបស់រដ្ឋាភិបាលដែលលោកបានដាក់ចេញហ្នឹងគឺដូចជាការឧបត្ថម្ភវិធានការឧបត្ថម្ភជាគ្រឿងបរិភោគអីមួយចំនួនដល់ពលរដ្ឋដែលខ្វះខាតនឹងឃើញថាមានការដាក់ចេញជាវិធានការហើយប៉ុន្តែគាត់ថាដូចមើលទៅនៅក្នុងតំបន់មួយចំនួនហាក់ដូចជាមានការយឺតយ៉ាវចាអញ្ចឹងមានតែលើកទឹកចិត្តដល់អាជ្ញាធរដែលគាត់កំពុងតែមមាញឹកក្នុងការបំពេញភារកិច្ចនឹងសូមឲ្យលោកពន្យល់ហើយនឹងសូមឲ្យលោកយកចិត្តទុកដាក់ចំពោះសហគមន៍ដែលគាត់ខ្វះខាតខ្លាំងមែនទែនហើយយើងឃើញមានពលរដ្ឋមួយចំនួនដែលគាត់តវ៉ាហើយក៏មានដូចថាយើងឃើញមានទស្សនៈផ្សេងផ្សេងគ្នាអ្នកខ្លះគាត់យល់ថាពលរដ្ឋមួយចំនួនដែលគាត់បំពេញបំរាមអីជាដើមឬក៏គាត់ទៅតវ៉ាមានការជួបជុំឬក៏ចេញមកក្រៅផ្ទះអីហ្នឹងដូចថាបានបំពេញបំរាមអីហ្នឹងខ្ញុំយល់ថាយើងមិនអាចវិនិច្ឆ័យឬក៏ធ្វើការសន្និមត់ទៅដោយប្រៀបធៀបនឹងស្ថានភាពរបស់យើងបានទេព្រោះដូចខ្ញុំបាននិយាយអញ្ចឹងបុគ្គលម្នាក់ម្នាក់មានស្ថានភាពផ្សេងផ្សេងគ្នាជួនកាលយើងមិនបានប្រឈមនៅក្នុងទស្សនវិជ្ជាដែលលំបាកដែលនេះថារហតង្កោច្រកឆ្នាំងអត់បានហ្នឹងគឺពិបាកចាអញ្ចឹងមានតែយើងនៅក្នុងកលវិស័កនេះពង្រីកនៅអាក្តីមេត្តារបស់យើងអាករណារបស់យើងក្នុងការជួយរំលែកបើយើងឃើញគាត់លំបាកអញ្ចឹងជាជាងដែលយើងមិនទោសឬក៏ដូចថាដាក់បន្ទុកគាត់បន្ថែមហ្នឹងប្រហែលជាយើងអាចជួយចែករំលែកព័ត៌មានថាឥឡូវនេះរដ្ឋាភិបាលគេមានយន្តការអញ្ចេះហ្នឹងដែរពលរដ្ឋហ្នឹងគាត់អាចដាក់ទៅព្រោះខ្ញុំឃើញមានខាងក្រសួងហ្នឹងគឺគាត់បានដាក់ចេញនូវយន្តការសម្រាប់ពលរដ្ឋដែលគាត់ខ្វះខាតហ្នឹងឲ្យបញ្ជូនព័ត៌មានមានឈ្មោះមានអាសយដ្ឋានអីយើងដើម្បីឲ្យអាជ្ញាធរអាចចុះមកជួយទាន់ពេលវេលាចា៎អញ្ចឹងជំនួសឲ្យយើងបន្ទុកគាត់ហ្នឹងយើងជួយផ្ដល់ព័ត៌មានជុំការពួកគាត់ពិបាកនៅក្នុងការផ្ដល់ព័ត៌មានទាំងអស់នោះទៅអាជ្ញាធរអញ្ចឹងយើងអ្នកដើរតួជួយគាត់ទៅវិញទៅចាស់ជាជាងការយើងដូចថាទៅព្យាយាមសន្និមត់ឬក៏ធ្វើការបូរេវិនិច្ឆ័យទៅលើស្ថានភាពរបស់ពលរដ្ឋដែលគាត់ពិបាកហ្នឹងគឺយើងអាចបានជួយគ្នាទេចាស់អញ្ចឹងមានតែលើកទឹកចិត្តដល់អាជ្ញាធរសូមឲ្យពន្យឺតនៅនីតិវិធីក្នុងការឆ្លើយតបជួយសង្គ្រោះដល់ពលរដ្ឋដែលគាត់ខ្វះខាតហ្នឹងហើយទី2ខ្ញុំក៏ឃើញថា
ស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងសុខាភិបាលនឹងលោកបានចេញនៅព័ត៌មានច្រើនមិនមែនត្រឹមតែសុខភាពរឿងកូវីដនឹងទេប៉ុន្តែសុខភាពផ្លូវចិត្តនឹងក៏ចេញជាព័ត៌មានជាវីដេអូឃ្លីបខ្លីៗដែរចា៎អញ្ចឹងគឺមានការចិត្តដាក់មួយចំនួនប៉ុន្តែគាត់ថាក្នុងកលក្ខហើយទន្ទឹមនឹងយើងឃើញថាមានស្ថាប័នឯកជនខ្លះនឹងក៏គាត់បានចូលរួមដែរដូចខាង TPO ហ្នឹង TPO គឺអង្គការដែលគាត់ប្រឹក្សាយោបល់ផ្នែកផ្លូវចិត្តនឹងគឺគាត់បាននៅសេវាពិគ្រោះយោបល់តាមទូរស័ព្ទអីទៀតចា៎អញ្ចឹងបើបងប្អូនត្រូវការព្រោះពេលខ្លះស្ថានភាពសុខភាពផ្លូវចិត្តនឹងជាធម្មតាមនុស្សម្នាក់ម្នាក់មានបញ្ហាសុខភាពផ្លូវចិត្តដូចគ្នារឿង stress រឿងធុញថប់នឹងគឺតែងតែកើតមានប៉ុន្តែគាត់ណានៅពេលណាដែលស្ថានភាពសុខភាពផ្លូវចិត្តនឹងកាន់តែទ្រត់ទ្រោមហើយចូលដល់កម្រិតមួយគេហៅធ្ងន់ការហៅថាការបាក់ទឹកចិត្តអីជាដើមនឹងគឺទាមទារនៅការពិគ្រោះយោបល់ជាមួយនឹងអ្នកជំនាញច្បាស់លាស់ដើម្បីអាចជួយនេះថាប្រឹក្សាយោបល់ត្រឹមត្រូវនឹងយ៉ាងអញ្ចឹងយើងឃើញមានសេវាកម្មផ្ដល់មួយចំនួនអញ្ចឹងកន្លែងនេះក៏សម្រាប់រដ្ឋាភិបាលលោកគាត់តែព្យាយាមសហការជាមួយអង្គការសង្គមស៊ីវិលជាមួយតួអង្គឯកជនជាច្រើនក្នុងការពង្រីកនៅវិសាលភាពប្រឹក្សាយោបល់ផ្នែកផ្លូវចិត្តនេះដល់ពលរដ្ឋប៉ុន្តែខ្ញុំគិតថាក្នុងស្ថានភាពបាត់ខ្ទប់ហើយនឹងជាពិសេសតំបន់កំហុំនេះដែលពលរដ្ឋភាគច្រើនជាពិសេសសម្រាប់សហគមន៍ដែលក្រីក្រហ្នឹងអាចថាតម្រូវការចាំបាច់របស់គាត់ដំបូងមុនគេហ្នឹងគឺអាហារហ្នឹងហើយគឺជីវភាពហ្នឹងហើយចា៎អញ្ចឹងមានតែការឆ្លើយតបរឿងជីវភាពហើយនឹងទន្ទឹមនឹងការផ្ដល់ជាគន្លឹះសម្រាប់សុខភាពផ្លូវចិត្តអីផ្សេងផ្សេងហ្នឹងគឺនឹងអាចជួយដល់ពលរដ្ឋក្នុងការចូលរួមសហការឲ្យបានពេញលេញហើយយើងអាចជំនះនៅការរីករាលដាលនៃជំងឺឆ្លងទាំងអស់គ្នាបានចា៎ចាអរគុណច្រើនអ្នកស្រីចក្រសភាពជាចុងក្រោយសូមអ្នកស្រីមានប្រសាសន៍មួយម៉ាត់មើលថាអនឡាញដែលអ្នកស្រីមានប្រសាសន៍ថាចង់ចូលរួមធ្វើសមាធិនឹងអាចប្រាប់អាស័យដ្ឋានដល់លោកអ្នកឬក៏ប្រិមអ្នកស្ដាប់អសីសរីអ្នកទស្សនាអសីសរីទីបាននេះថាចូលទៅតាមរបៀបណាទៅចាសម្រាប់ព័ត៌មានពាក់ព័ន្ធនឹងរឿងសុខភាពផ្លូវចិត្តនេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនហើយខ្ញុំជឿថាបងប្អូនបានស្គាល់ច្រើនហើយដូចព្រះអង្គគ្រូគូសុភាពលោកបានដូចថាចែកអំលែកច្រើនពីគន្លឹះក្នុងការដូចថាបណ្ដុះនៅអាហារផ្លូវចិត្តរបស់យើងនោះឲ្យបានប្រសើរអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនចូលតាមដានស្ដាប់នៅអវាទរបស់ព្រះអង្គគ្រូដែល Facebook ព្រះអង្គហ្នឹងគឺឈ្មោះព្រះអង្គគូសុភាពចឹងទៅអាចជាសោកខ្មែរចាដូចចឹងទៅចាហើយទី2នោះមានគ្រូម្ដងដាលមួយចំនួនដូចលោកគ្រូនឹមឈុននីចាឈ្មោះគាត់នឹមឈុននីហ្នឹងយើងអាចចូលបានក្នុង Facebook ហើយសម្រាប់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាយើងនឹងមានការបើកនៅការចូលរួមធ្វើសមាធិរួមគ្នាហ្នឹងគឺនៅថ្ងៃច័ន្ទដើមសប្តាហ៍ដើមសប្តាហ៍ថ្ងៃច័ន្ទនៃដើមខែនីមួយៗនេះយើងនឹងធ្វើហើយយើងមានអញ្ជើញឬក៏និមន្តគ្រូដឹកនាំខាងសមាធិនឹងចូលរួមជួយដឹកនាំកម្មវិធីអញ្ចឹងបងប្អូនអាចចូលរួមជាមួយពួកយើងខ្ញុំបានតាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាឈ្មោះហើយយើងអាចវាជាអក្សរខ្មែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអញ្ចឹងទៅឬក៏ភាសាអង់គ្លេស Human Rights CCXO នឹងចាចានេះខ្ញុំសូមអរគុណច្រើនចំពោះភ្ញៀវទាំងពីររូបគឺមានលោកប្រចាំដិតឧបវិធីហើយនិងអ្នកស្រីចក្រសភាពខាងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបានចូលរួមនៅក្នុងការផ្សាយរបស់យើងនៅពេលនេះចាហើយសម្រាប់ពេលនេះនឹងខ្ញុំខែសុនងសូមអរគុណនិងសូមជម្រាបលាអ្នកទាំងពីរត្រឹមប៉ុណ្ណេះសិនចាអរគុណច្រើនចាអរគុណលោកគ្រូពេទ្យផងដែរចា